ប្រពន្ធនាយពេកមីបានចាញ់ពីបន្ទប់ đảm bay ở đây sờ lạnh bên tay bay chỉ chọn cõi clinic kháng lơ ban đã sờ rôm thưa vợ ơi con cứ treo ban tổ tua rong cua thuần đòi xa tại protecam tham bên đan ơi địa rú nâng cổ út chừng áo top đằng hàm rốt đằng hàm stơ tay mình đòi khnía chọn cõi stơ tay sần lọp thứ hai nâng treo ban bình chun tơ sừng cua ban bình toan nâng mình tì pet ca là mai pleem pleem bé con chú môi nơi khấn nông mình tì pet rứ co clinic កែសម្ផស្សដែលមានឈ្មោះថា F88BUT បងប្អូនប្រកាសជាបានជ្រាបហើយថាមួយរយៈចុងក្រោយនេះគ្រាន់តែឮសូរថាពាក្យថាឃ្លីនិកកែសម្ផស្សឬក៏មន្ទីរពេទ្យមួយចំនួនហ្នឹងឯងយើងគ្រាន់តែឮហ្នឹងគឺបារម្ភជួសតែម្ដងដោយសារតែនៅពេលដែលមានរឿងកើតឡើងពេលក្រសួងទៅពិនិត្យទៅដឹងថាឃ្លីនិកទាំងនោះឬក៏មជ្ឈមណ្ឌលកែសម្ផស្សទាំងនោះមិនមានច្បាប់អនុញ្ញាត ហើយក៏មិនមានការត្រួតពិនិត្យប្រព័ន្ធបច្ចេកទេសត្រឹមត្រូវទៀតវាគឺជាមូលហេតុមួយដ៏ចម្បងដែលតែងតែធ្វើឲ្យពលរដ្ឋរបស់យើងហ្នឹងឯងស្ទើរតែអស់ជំនឿផ្នែកពាក់ព័ន្ធជាមួយនឹងការកែសម្ផស្សនៅក្នុងប្រទេសកម្ពុជាយ៉ាងណាក៏ដោយពេទ្យហ្នឹងក៏មានល្អច្រើនកន្លែងព្យាបាលហ្នឹងក៏មានល្អច្រើនប៉ុន្តែក៏មានកន្លែងដែលមិនល្អហ្នឹងក៏វាច្រើនដែរដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរ សូមមេត្តាជួយ Subscribe និងไลค์ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតនៅរសៀលថ្ងៃទី4ខែសីហាឆ្នាំ2023បើចង់ទៅតាមគណនី នៅក្នុងបន្ទប់សង្គ្រោះបន្ទាន់អរិយ៉ាពេ 3 ថ្ងៃនៅក្នុងការព្យាបាលនោះពីព្រោះថាភារយៈរបស់លោករងគ្រោះធ្ងន់តាមរយៈខ្លឹមសាររបស់មានអត្តន័យនៅក្នុងគណនី ជាមួយនឹងគ្នានេះផងដែរថ្ងៃទី4ខែសីហានាយពេកមីលោកបានបញ្ជាក់ថាបានស្គាល់មកហើយម្ចាស់ហាងឃ្លីនិកកែសម្ផស្ស F88BUT ហើយដោយកុំឲ្យម្ចាស់ហាងគិតវិញចូលខ្លួនដល់ស្រ័យជាមួយនឹងសមត្ថកិច្ចនៅក្នុងនោះនាយពេកមីលោកបានបង្ហាញអត្តសញ្ញាណម្ចាស់ទីតាំងនោះហើយយ៉ាងណាក៏ដោយដោយលោកបានបញ្ជាក់ថាទីតាំងម្ចាស់មណ្ឌលកែសម្ផស្ស F88BUT ផ្សារធំថ្មីស្ថិតនៅក្នុងសង្កាត់ផ្សារថ្មីទី3ខណ្ឌដូនពេញនៃរាជធានីភ្នំពេញដែលផ្ដល់សេវាកម្មរក្សាសម្រាប់ជួលអតិថិជនត្រូវបានអាជ្ញាធរបិទទ្វារជាបណ្ដោះអាសន្នហើយទីតាំងនេះគឺពុំមានច្បាប់អនុញ្ញាតត្រឹមត្រូវពីក្រសួងសុខាភិបាលនិងបណ្ដាលឲ្យគ្រោះថ្នាក់ដល់ជនរងគ្រោះធ្ងន់ធ្ងរដែលត្រូវបានគេស្គាល់ថាជាប្រពន្ធរបស់តារាកំ្លែងនាយពេកមីរហូតដល់បញ្ជូនសង្គ្រោះបន្ទាន់នៅបន្ទប់ ICU នេះគឺជាការលើកឡើងថ្មីម្ដងទៀតរបស់នាយពេកមីក្រោយពេលដែលប្រពន្ធរបស់លោកត្រូវបានទទួលនៅរងគ្រោះធ្ងន់ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា